ថាតែនៅក្នុងប្រទេសយើងទេប្រទេសទូទាំងពិភពលោកក៏ប្រឈមជាមួយនឹងបញ្ហាតាក់ទងជាមួយនឹងការគ្រប់គ្រងធម្មពលអគ្គិសនីនឹងដែរវាចាប់ផ្ដើមពី conventional grid modernizing grid ដើម្បីឲ្យឈានទៅដល់ smart grid បានមានថាដើម្បីអាចធ្វើឲ្យអា grid បច្ចុប្បន្នទៅជាទំនើបបានយើងចាប់ផ្ដើមធ្វើម៉េចឲ្យអាបរិក្ខារដែលមានស្រាប់ដែលអង្គភាពគាត់បាន invest ទៅលើបណ្ដាញគាត់ហើយហ្នឹងឲ្យវាទំនើប You have to understand that no one else is doing this. VP.Start is a pioneer for this technology. We don't have it in Australia. Australia is pretty modern, but we don't have this stuff. If they got a problem, they got to do it manually. This technology is one day, hopefully, it was going to power the world because no one else is doing it. ការចាប់ផ្ដើមគឺអត់ពិបាកទេគឺបងប្អូនទាំងអស់គ្នាអាចចាប់ផ្ដើមបានទាំងអស់អញ្ចឹងខ្ញុំក៏រីករាយនឹងឃើញការចាប់ផ្ដើមរបស់បងប្អូនដែរប៉ុន្តែបងប្អូនត្រូវប្រើ passion ខ្លួនឯងមិនមែនចាប់ផ្ដើមទៅគប់ពីគេមិនមែនចាប់ផ្ដើមទៅរៀន follow គេទាំងស្រុងទេយើងតែកាលណាយើងចាប់ផ្ដើមជាមួយនឹងការ follow ហើយគឺมันអាចទៅមុខរួចបានឆ្ងាយទេវាជាគំនិតរបស់យើងផ្ទាល់បានអាចទៅបានវែងឆ្ងាយបងប្អូនគិតទៅពីមានតែ plan អត់ធ្វើអីសោះក៏វាអត់ទៅមុខរួចដែរមិនអញ្ចឹងទេអញ្ចឹងសាកសិនជា suggestion ខ្ញុំចង់ឲ្យបងប្អូនសាកល្បងសិនអ្វីដែលបងប្អូនស្រឡាញ់ពេញចិត្តហើយមើលទៅឃើញថាយើងអាចធ្វើវាបានយើង passionate ជាមួយនឹងការងារនឹងហើយគឺបងប្អូនទៅរួចហើយព្រោះតែយើងមើលឃើញពីភាពខ្វះខាតខ្លួនឯងបានយើងអាចធ្វើឲ្យ solution คล้ายទៅជា unique product មួយអញ្ចឹងដូចតែបងប្អូនឃើញស្រាប់នឹងឆ្ងល់ថាហេតុអីបាន solution នឹងធ្វើបានប៉ុណ្្នឹងសោះលក់បានរហូតដល់រាប់ពាន់ដុល្លារតើគេជឿលើអីបានគេហ៊ានទិញ solution ដល់រាប់ពាន់ដុល្លារគេចំណាយលុយ1លានហើយគេ earn ត្រឡប់មកវិញ100លានគឺគេចំណាយហើយក្នុងរយៈពេលតែប្រហែលឆ្នាំអញ្ចឹងយើងត្រូវយល់អាហ្នឹងការងារ research យើងនេះជួយគេខ្លាំងណាស់អញ្ចឹងកុំគិតថាអូរៀនចប់ប្រហែលរួចខ្លួនហ្នឹងទៅបើបងប្អូនតាំងចិត្តថាជាវិស្វករចង់ទៅធ្វើការងារកាន់តែច្រើនគឺអត់មានពាក្យថាចេះទេ VP.Start never obsolete ព្យាយាមធ្វើអ្វីដែលថ្មីរហូតណាជា innovation through technology ដែលអាច support ទៅ local people អ្វីដែលយើងព្យាយាមធ្វើក្នុងពេលនេះគឺយើងចង់ bring local people local engineer to international plan ធំជាងគេរបស់ VP.Start គឺយើងព្យាយាម transform ខ្លួនឯងទៅ interact ជាតិហ្នឹងគឺដើម្បីជួយដល់បងប្អូន engineer ហ្នឹងឲ្យទៅធ្វើការជា professional នៅ interact ជាតិហ្មងទៅជា international engineer ហ្មងអាហ្នឹង plan ធំរបស់ VP.Startកម្មវិធីហ្នឹងគឺវា good មែនតើស្រាប់ new generation ដូចពួកខ្ញុំដោយសារតា technology យើងគឺវា improve ទៅមុខជាច្រើនក្នុងនាមជាវិស្វករមួយគឺយើងត្រូវដឹងថា technology របស់យើងដើរដល់កម្រិតណាហើយវាគឺជាការបណ្ដុះគំនិតមួយដែលធ្វើឲ្យយើងទាំងអស់គ្នានឹងជាវិស្វករជំនាន់ក្រោយនៅក្នុងប្រទេសរបស់យើងនឹងគឺធ្វើម៉េចដើម្បីបង្កើតអ្វីថ្មីដើម្បីប្រកួតប្រជែងមិនត្រឹមតែក្នុងប្រទេសនេះគឺនៅក្រៅប្រទេសទៀតខ្ញុំពិតជាទទួលបានចំណេះដឹងកាន់តែច្រើនហើយនឹងមានការចាប់អារម្មណ៍កាន់តែខ្លាំងលើវិស័យអគ្គិសនីនៅកម្ពុជាយើងដោយសារតែពីមុនមកខ្ញុំអត់ដែលដឹងថាវិស័យអគ្គិសនីគឺពិតជាសំខាន់នៅក្នុងផ្នែកមួយដែលធ្វើឲ្យសេដ្ឋកិច្ចនៃប្រទេសកម្ពុជារីកចម្រើនខ្លាំងដល់ថ្នាក់ហ្នឹងទេដូច្នេះហើយកម្មវិធីនៅក្នុងថ្ងៃនេះពិតជាធ្វើឲ្យខ្ញុំសប្បាយចិត្តខ្លាំងមែនទែនហើយកាន់តែមានចំណាប់អារម្មណ៍កាន់តែខ្លាំងក្នុងការធ្វើអ្វីដែលថ្មីដើម្បីឲ្យនិស្សិតនៅក្នុងប្រទេសកម្ពុជាយើងអាចមានសមត្ថភាពធ្វើអ្វីបានដូចជានិស្សិតនៅក្នុងប្រទេសគេដែរ